ចោការត្រូវនឹងការខុសតងខ្ញុំចង់សួរសំដីហ៊ានឬមិនហ៊ានត្រូវតែស្មានចាប់ចាប់ឯជួបដឹងជាកុំបំបីព្រេចាប់ឯឲ្យហើយទៅអេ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 ឲ្យហើយទៅអើក្រន់ទៅហ៊ានជ្រៀងទៀងទៅហ៊ានខ្ញុំសុំជំរាបពេងមិនមែនជាការថោកទៅទៀតទៅជុលមកហើយតែងតែតម្រូវជុលមកនេះជាការគូបើចង់សួរអីក៏អញ្ជើញទៅវិញរៀងសត្វតែមៀតនៃផ្លូវរកាខុសត្រូវចោតប្រស្នាអីអេអេហើយអេកអេអយ៉ាអេនេះយ៉ាងប្រងខ្ញុំសួរហើយជួនណាយចាំស្ដាប់ទេនំសួរតាមសັບត្រូវអ្នកតង់បថាអ្នកថាយអាមចុះប្រុសនឹងចាំដងប្រស្នាខ្ញុំសួរពីប្រការបលើកប្រស្នាមួយម្ដងឈួនណៃនៅក្នុងលោកអវ័យថោកជាងគេទាំងអស់គេបើបញ្ញាអ្នកស្រស់កាលពីម៉ែមកពីអ៊ូប្រងឆ្លើយកុំអោយខុសថាឡើងចូលអ្នកថាអោយត្រូវទុកផ្លូវឲ្យខ្ញុំផកអេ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 ឲ្យខ្ញុំផកអេអវ័យដែលថោកជាងគេបងអស់ប្រុសខ្ញុំបាទសុំបោះសាប្រុសយបល់យល់ឲ្យថាប្រាប់ទៅពូកុំឲ្យសៅមកខ្ញុំមិននេះកែឲ្យអ្នកឆ្លើយពូឯនោះសួរឲ្យខ្ញុំសងរឿងនឹងកុំឲ្យមានក្តីសៅមកថោកបំផុតក្នុងលោកមានតែមនុស្សថោកបីផុតក្នុងលោកកាគ្មានអ្វីមកថោកបីស្មើខ្ញុំរៀបចំអាលដំណើរបញ្ញាមិនមែនជាចាក់អង្ឆ្លុះកាយោបល់ផ្ទាល់ខ្លួនឈួនថាថោកផុតមនុស្សតើខ្ញុំឆ្លៃនឹងត្រូវឬខុសបរោះសុំឆ្លៃដោះសារយ៉ាងខ្លីអីអេអេជំរាបទៅពូចង្គម8អេអេ
ខុសខ្លះត្រូវខ្លះអត់ទាន់យកម៉ាស៊ីនចោះក្តៅណាស់ណែឈួនជាបាយខ្ញុំដឹងថាមនុស្សម្នាក់ម្នាក់ពិបាកចាក់ពិបាករថ្លៃមិនគេឈួនឯងហ៊ានស្ដីលេីថាថោកប្រត់លើមនុស្សគេថ្លៃណាស់ឈួនប្រងខ្លួនហើយទៅឆ្លើយនឹងឲ្យឆ្លើយមិនត្រូវអួតតបញ្ញាអ្នកចាក់ឆ្លុះគេបើតាមជាកូន8ថាថ្លៃផុតនឹងមនុស្សគេបញ្ញាអ្នកកែចាក់ឆ្លុះមកកែពីមនុស្សម្ដងទៀតវិញអេងាយអេងមើកែទៀតមើយ៉ាលពួយថោកណាស់ឆ្លើយយោច្បាស់មិនបាច់កែព្រោះរៀបបីរាប់ជាហួយហែខ្ញុំប្រាប់នេះមិនមែនស្ទាក់ស្ទើរថោកបីផុតទៅមនុស្សខ្ញុំមិនអួតតែចាក់ឲ្យធ្លុកខ្ញុំសុំឆ្លើយលយមើឆ្លើយនឹងមិនមែននៃស្ទើខ្ញុំសាររើពាកសំដីឯងមនុស្សគេយើងថ្លៃតែនៅរុកមានគេមានឈ្មោះដកដង្ហើមមកតែដល់ស្លាប់ទៅផុតសំបើមមនុស្សគេស្លាប់ទៅដេកនឹងដីថោកអើយសែនថោកលក់ប្រមាណក៏គេមិនខ្ចីទិញឆ្លើយទៅវិញយ៉ាកខ្លីខ្លីសាច់ឆ្អឹងហើយនឹងសរសៃអត់តម្លៃទេលោកភូអីអេអេហើយអេកអេអេកែចឹងខ្ញុំលែងខឹងហើយឈួនអ្នកឆ្លើយពីឯខ្លួនតែខ្ញុំបាទគិតសំដីតែស្លាប់ទៅកំដៅទៅលក់គេអត់ហ៊ានឲ្យថ្លៃឯងខ្ញុំបាទដៃសង្ស័យកែសំដីនោះត្រូវហើយក៏ប៉ុន្តែនៅមកក្តារត្រូវអ្នកថាមពីថោកហើយខ្ញុំបានដឹងមកមើលខ្ញុំសួរដោយសន្តិលោកមើលធัวឈួនណៃថោកអីអេត្រូវឈួនឯងអ្នកឆ្លើយសំដីហើយតောင်းអ្នកចាប់ចាប់ទៅអ្វីថោកជាងគេអេងអើយអេងមើលអ្វីថោកជាងគេងងអបបញ្ញាគ្មានវិជាការនៅក្នុងខ្លួនណែនេះសំដីប៉ុន្នៃឈួនខ្ញុំសុំឆ្លើយមិនអោយទំនេកើតមកកើយក្នុងលោកថោកនេះថោកអីម្លេះទេគ្មានវិជាកាយនឹងគេខ្ញុំសុំរេឆ្លើយសំដីឲ្យឆ្លើយពីមុនថាមនុស្សស្លាប់នឹងឲ្យថោកហើយវ៉អាប់មនុស្សរស់ឡើងលើលោកកៃ
ទោះស្រីហើយទោះប្រុសតែយើងនៅរស់បានរស់ថ្លៃតដល់ហើយយើងខ្សៃអន់ជាងសត្វទៀតលោកពូអេបើសិនជាសត្វតែផ្សេងផ្សេងគេមានលក់សាច់លក់ឆ្អឹងលក់ស្នែងលក់ភ្លុកក្នុងពេលហ្នឹងខ្ញុំសុំឆ្លើយជាគំរូពាក្យដែលឡើយខ្ញុំបាទសង្វាតជំរាបបិទដៃគូសុំឆ្លើយប្រាប់លោកពូតែយើងស្លាប់ហើយអស់តម្លៃតែបើយើងនៅរស់ល្ងងនៃអាប់អត់បញ្ញាថោកផុតក្នុងលោកដីកាទុកប្រុសឬមួយស្រីប្រើការអ្វីអ្វីមិនបាទនៅរស់ក្នុងឋាននៅលើដីល្ងិតល្ងងនឹងឥតតម្លៃឆ្លើយយកឲ្យអស់សង្ស័យអត់មានតម្លៃទេយើងមិនចេះគេអាយើងអត់ថ្លៃទេមនុស្សនៅគ្មានចំណេះអីក៏ប្រសាអ្នកក្រំបាហើយជួនណៃអ្នកកែចង់ជួនបើចង់លំអោយសល់ទៅនេះអាយ៉ាងឆ្លើយសំដីចោះអវ័យតម្លៃជាងគេត្រូវអ្នករិះកាយអ្នករេរបស់អវ័យឆ្លើយហើយជាងគេមើលបំពេមិនតៃទៅមើលអេងអើយអេងអ្នកបំពេមិនតៃទៅមើលឲ្យវិនាសផុតត្រឹមមាសហើយក្នុងលោកមនុស្សកៃណាដែលកើតតៃមកតោងតែសើរើតោងតែរិះរេរបស់ដែលថ្លៃឲ្យមិនវិនាសចាច់នៅលើមាសថ្លៃជាងគេពាក្យដែលខ្ញុំឆ្លើយឲ្យវេត្រូវឬទេជំរាបទៅពូអាយេបំណាច់បានជួបធ្វើជាដៃគូអើយខុសហើយឈួនខុសណែមាសរៃប្រាក់ផងនោះណែកុំគិតកុំកាញ់គ្នារបស់ហ្នឹងជារបស់ហើយមិនត្រូវការជាគុំថាមិនត្រូវទេជលពូរងៃហ្នឹងឥតទំនេរស្វែងរកមាសហើយនឹងរកប្រាក់តើអត់ដីមាសគឺមុខជីវនេះហើយក្នុងខ្លួនទោះពូជាកោបរឿយឈួតមនុស្សអត់ស័កឬមានស័កបើមិនន័យចង់ឲ្យវិនាសតោងស្វែងរកមាសហើយនឹងប្រាក់យកមកទុកយកមកដាក់ជាសម្បត្តិចាក់របស់គីខ្លួនអីអេយអេហើយអេកអើបានណៃ10,000តែមិនស្រួលចោលប្លន់អស់គេមានគំប្រាក់មិនសូវហើយបើសោះសោះគេ
ៃយកមកគិតយកមកគន់បើឈូនឯងពាក់មាសសដាទៅឆ្ងាយមុខតែចោលផ្លំឆ្លើយណមកដូចជាអន់ខ្ញុំមិនទាន់យកទេឈូនមើលឆ្លើយមិនតិចមើលសារើពីតម្លៃយកមាសយកប្រាក់ដាក់មកបិឆោតជាកូន8ខ្ញុំថាអត់តម្លៃអត់ផ្ដិតដៃទទួលទេរកកាន់មកផ្ទួនផ្ទួនសួរឲ្យឈួនខ្ញុំបាត់ឆ្លើយបាញ់មិញសោកទៀតទៅហើយខ្ញុំសារើគ្មានទំនេខ្ញុំឆ្លៃទៅមាសហើយនឹងប្រាក់លពូមិនទាន់ទទួលទុកដាក់ទេបើចឹងឲ្យខ្ញុំបាត់ដីរេវេឆ្លើយសារជាថ្មីបួយមនុស្សកាត់ឡើងក្នុងលោកមុនសួរពីថោកឲ្យខ្ញុំឆ្លើយឥឡូវឲ្យកោះកាយមកទៀតហើយឲ្យខ្ញុំឆ្លើយពីរឿងថ្លៃបើចឹងយកបោខ្ញុំគួចគិតមានផ្នត់កំណត់សារជាថ្មីធម្មនុស្សចេះដឹងចេះជួយយកអាសាក្នុងលោកីមានគុណធម៌ល្អប្រពៃឲ្យមានវិជ្ជានិងមានបញ្ញាជួយសង្គមជាតិមួយមួយណាក់ប្រទេសណាក់ស្រុកឲ្យបានសេចក្តីឲ្យសុខមនុស្សកៃនឹងថ្លៃអស់ចាថ្លៃពេកនឹងមានវិជ្ជាគេរាប់រកគ្រប់គ្នាគ្រប់អាត្មាថ្លៃផុតក្នុងលោកាស្រេចលើបញ្ញាតម្រឹងវិជ្ជាប្រើមិនចេះអស់ចោលលួចប្លន់ក៏មិនបានវិជ្ជាជាមិត្តនៃជាសម្ដានខ្ញុំនឹងឆ្លើយតាមក្លងឃ្លាបំណាច់បានជួបគ្នាដៃគូជម្រាបទៅពូឲ្យដឹងថ្លៃផុតនឹងតម្រេះវិជ្ជាគ្រប់គ្នាកើតឡើងក្នុងលោកីអាយេអើជម្រាបទៅពូចង្គំ8អើឆ្លើយម្លឹងបើទុកជាខឹងក៏អន់ដែរទុកគឺជំរៀងណែបកាមកជាដៃគូកំគិតសះកំគិតគ្រូកំគិតពូកំគិតក្មួយអីឈួនណៃឈួនចង់ជួនពីរស់ប៉ិនអីបើឆ្លើយថាមាសពេជ្រមាសប្រាក់ចាក់ខុសនោះជាកោបំបីបើឆ្លើយថាវាជាយល់ស្របគ្នាខ្ញុំផ្ដិតដៃប៉ុន្តែលោកមិនអស់កាយសង្ស័យអីចាប់ជាបីសួរទៀតហើយយ៉ែពាក្យចាស់បុរាណថារស់វកពេលបើងប់ទៅឲ្យទៅវាគួរ
ឹងបស្នាពីសនួយយកមកគៀកយកមកកាយសួរកាយសួរឈុនប្រងខ្លួនចុះណាណាប្រុសគេក៏បានឆ្លើយម្ដងមួយម្ដងមួយក៏បានហើយឈុនណៃម្នាក់ចាប់ចាប់ឲ្យអេងអើយត្រូវអ្នកចាប់ចាប់ឲ្យហេឲ្យពូតផ្ដុំឆ្លើយប្រាប់អេងពាក្យដែលពូបាត់តាយសាស័ព្ទខ្ញុំវាឆ្លើយប្រាប់យ៉ាងខ្លីខ្លីរុះក៏គប់ស្លាប់ក៏គួរសំណួរពាក្យនេះចង្គោម8គាត់បានសួរខ្ញុំឲ្យខ្ញុំស្ដីតែខ្ញុំសុំលីតាមបញ្ញារស់គប់ស្លាប់គួរអើយចេះទេខ្ញុំសុំរេប្រាប់ដំណឹងដំណើរទំនងឲ្យលោកពូដឹងដឹងហើយដែលប្រុងចាំងអង្គយ៉ាក៏ប៉ុន្តែសួរសាក់លបកឲ្យខ្ញុំសងឆ្លៃដោះសាមនុស្សប្រភេទណាដែលរុះក៏គប់ស្លាប់ទៅក៏គូអីចេះទេលោកពូអើយខ្ញុំឆ្លៃថាមនុស្សដែលមានគុណធម៌ល្អបរិសុទ្ធនេះអើយរុះនៅក៏គប់ជាទីបំផុតទេតំណងមិនស្គាល់ចងជួជន់ជាសັບបរោះរុះក៏កប់ស្លាប់ក៏គួរឯងព្រោះរុះកៃនៅជាគំរូអ្នកតែងតួនៅច្បាប់ទម្លាប់ណាដែលកប់បីបរិយ័តនៃជន់ផ្សេងឯផ្សេងដែលមាននៃធរល្អបំផុតចេះគោរពគុណដល់បរិសុទ្ធកាត់ឡើងដឹងចេះក្នុងលោកីរស់នៅគប់បាយខ្លាំងណាស់កាយមហាជនក្មេងចាស់ស្ដាប់សំដីរូបរឹកចរិយារឹកពីគួរគប់បីអណិតស្រឡាញ់ក្នុងលោកកីទុកងៃជារាជឬជាមន្ត្រីជាអ្វីក៏បានដែរជន់ជាសັບបរោះចង់ឲ្យគេឯងបានសេចក្តីសុខចង់ឲ្យប្រជាពលរដ្ឋបានសនុកនៅក្នុងដែននីលោកាហើយចុះស្លាប់ទៅវិញក៏គួរដែរព្រោះបានបំពេញពលីកម្មគ្រប់អាត្មាអូជាកម្លាំងកាយចិត្តជូតមនុស្សសាឲ្យបានថ្លៃថ្លាស្លាប់ទៅកាលណាក៏គួរទៀតដែរព្រោះស្លាប់ទៅបាត់នៃផ្នែកចិត្តក៏ប៉ុន្តែគេឈ្មោះពីរស់សាយលឺលោកបីទោះជ
ិត្តទោះឆ្ងាយកាត់ឡើងដឹងចេះក្នុងលោកីស្លាប់ទៅហើយក៏គួរដែរព្រោះបានបំពេញធម៌ប្រពៃច្បាប់ទម្លាប់យ៉ាងគប់បីហើយបរុសរត់ទៅគប់ក្នុងលោកកីមនុស្សប្រុសស្រីតែងតែចូលចាប់ទីអីយើងជំរាបទៅពូឲ្យដល់កម្រិតណាដាប់បានហើយម្ដងនឹងក៏ប៉ុន្តែក្រែងឈួនចង់ដឹងពីខ្ញុំមៀតតូចឬមៀតធំក្រែងលុយឈួនឯងចង់ដឹងការដឹងកិច្ចការចង់ដឹងក៏ឆ្ងល់ត្រូវសួរមកតអង្យ៉ាសង្ស័យហើយត្រង់ណាចែងវិចារថាមកចុះកើយអីអើយើងខ្ញុំនឹកឆ្ងល់ពីជាកូនបើវាយមកចង្អាមឬជាវែងមកតូមឆ្ងល់នេះឆ្ងល់ទៅនឹងខ្លាំងណាស់ជំរាបទៅពូជង្គមបំបីតើជាកូនពូឯងនឹងមិនដឹងច្បាស់ឬសូទីជាកូនខ្ញុំខ្លាចណាស់ខ្ញុំលឺសូចាស់ចាស់នេះទៀនស្ដីអ្វីតែមានថ្មីមានជង្គប់มันលមមទេតែងទៅរឹងខ្ញុំនឹកឆ្ងល់ពីជង្គប់នឹងឬមួយដើរអួតអ្នកដតីយកគ្រុំងារជង្គប់មកចឹងដូចមិនស្រួលខ្ញុំទទួលខ្លាចនឹងជំរាបទៅលោកពូ8តែយកគុំលពូឯងវែងឬខ្លីត្រង់តង់យល់នៃឲ្យពឹកស្ដាអីអើយអើសាសាប្រាប់ខ្ញុំមួយខ្លំសានឹងចានពេកមើលអ្នកប្រុសចាំស្ដាប់បញ្ញាមកយើងវ៉ាន់អត់ឃើញជាកូនតងយ៉ាខ្ញុំក៏ណាយទៅប្រាប់ថាជាកូនតាមែនជាងពិតអេអេយើងអេអេជាងពិតទេប្រដិតទេសួន
េះចង់ដឹកងាយជាការពិតឲ្យញាតចូលចិត្តឲ្យបាត់សង្ស័យអាយអើយអើហើយអេកអើយអើយសង្ស័យបីចង់ពូសួរមកដុំត្រង់ណាតង់កាយសួរមកខ្ញុំអោយហើយជំរាបទៀងឲ្យតែចោតឆ្លើយលោកពូអោយកុំស្ងល់អ្វីខ្ញុំអែននេះមិនចេញសាប់ឆ្លើយជំរាបប្រាប់ដោយសំដីសង្កាមពីអីលោកពូបំបីសួរមកចុះគេអីអើយអើចង់ដឹងការត្រូវនឹងខុសធម្មជាតៃអ្នកជ្រៀងអានលៀងឲ្យចេះសង្ស័យហើយឈុន
ណៃកំអើយទុកក្រៅដំណេសួរថាវត្ថុកាយក្នុងលោកចុះអ្វីក្ដៅជាងគេណៃពាក្យនឹងកំអើយហើយទំនេត្រូវអ្នករេឆ្លើយឲ្យហើយក្ដៅហើយក្ដៅវិញណាស់ទាំងក្មេងទាំងចាស់ខ្លាចទាំងអស់មិនហ៊ានទៅតឹងមិនហ៊ានទៅនោះមិនហ៊ានទោះហ៊ានទៅតឹងទេជាគ្រឿងកំដៅហើយក្នុងលោកក្ដៅក៏កោកច្រើនជាងគេបើចង់ចូលប្រុសកាយអ្នករេតង់កាញ់គ្នាប្រាប់ឲ្យហើយអេងអើយអេងមើលអ្នកប្រាប់ឲ្យហើយហើយឆ្លៃឧទាហរណ៍តែនឹងស្រុកយើងភ្លើងក្ដៅជាងគេបំផុតនៅនឹងស្លាយនៅនឹងកត់ទេនឹងផ្ទះសំបែងខ្ញុំសុំឆ្លើយអាមិនខ្ញុំឆ្លើយអើប៉ុណ្ណឹងតោងតែដឹងពូហើយឲ្យហើយពាក្យដែលឡាយខ្ញុំឆ្លើយថាភ្លើងក្ដៅក្នុងលោកីណណាយលោកអើរលាកណណាយងាកភ្លើកមិនរលត់ខ្ញុំមិនចង់ទៅហ៊ាននេះស្បត់ដូចជាភ្លើងកន្ទុយបរិយលោកពូជក់យ៉ាកសុំឲ្យខណ្ឌមិនហ៊ាននេះកាន់ក្នុងកលែងភ្លើងអីខ្ញុំឆ្លើយចុចយ៉ាងខ្លីទៅលោកពូបំបីគិតយ៉ាងណាអីយេអេខុកឬត្រូវពីខ្ញុំដោះសារហើយខុសកំបានដែរក៏ប៉ុន្តែត្រូវកែបន្តិចមកទៀតព្រោះភ្លើងនៅវៃបៀតបៀតភ្លើងឆេះនៅក្បែរក្បែរនឹងផ្លូវលោកទេក្ដៅពិតប្រកាសជាភ្លើងខ្ញុំក៏ជឿដែរបន្តភ្លើងហើយនៅក្បែរកែឲ្យតិចវិញបានខ្ញុំមិនតន់យកមិនតន់សុកចិត្តតែត្បិតភ្លើងនឹងគេហ៊ានកាន់ណែរអាដេញក្ដៅសំខាន់នឹងពាក្យខ្ញុំសង្ស័យថាលោភ្លើងហើយក្នុងលោកបោកទាំងនឹងមិនតន់ត្រូវអីត្រូវឈួនចាប់ជាបៃកំយោភ្លើងបារីមកថាអេអើយអេងកំយោភ្លើងបារីមកថាអូខ្ញុំដឹងហើយសុំឆ្លើយតើនេះត្រូវពិតគឺកំដៅប្រាស់អាទិត្យក្ដៅជាងគេលើលោកាតរះ4-5យ៉ាងច្នាប់ភ្លើងឆេះកាប់ឆេះសើមកអុយផុតក្នុងលោកាគឺថាគ្មានអីដល់ព្រះអាទិត្យទេអីឯងធម្មជាតៃអ្នកជ្រៀងអានាងឲ្យចេះសង្ស័យហើយជួនណៃកុំឲ្យទុកក្រៅដំណេសួរថាវត្ថុកាយក្នុងលោកចុះអ្វីក្ដៅជាងគេហើយពាក្យនឹងកំអើយហើយទំនេត្រូវអ្នករេឆ្លើយឲ្យហើយ
ក្តៅអាយក្តៅវៃណាស់ទាំងក្មេងទាំងចាស់ខ្លាចទាំងអស់មិនហ៊ានទៅទឹងមិនហ៊ានទៅនោះមិនហ៊ានទោះហ៊ានទៅទឹងទេជាគ្រឿងកម្ដៅវាយក្នុងលោកក្តៅក៏កោកច្រើនជាងគេបាច់ចង់ចូលប្រុសកាយអ្នករេតោកាញ់គ្នាប្រាប់ឲ្យហើយអេងអើយអេងមើលអ្នកប្រាប់ឲ្យហើយខ្ញុំឆ្លើយឧទាហរណ៍តែនឹងស្រុកយើងភ្លើងក្តៅជាងគេបំផុតសលាយនៅនឹងកត់ទេនឹងផ្ទះសំបែងខ្ញុំសុំឆ្លើយមិនខ្ញុំឆ្លើយអើប៉ុណ្ណឹងតោងតែដឹងពូហើយឲ្យហើយពាក្យដែលឡាយខ្ញុំឆ្លើយថាភ្លើងក្តៅក្នុងលោកីណណាយលោកអើរលាកណណាយងាកភ្លើងមិនរលត់ខ្ញុំមិនចង់ទៅហ៊ាននេះស្បត់ដូចជាភ្លើងកន្ទុយបរិយលោកពូជក់យ៉ាកសំៃខណ្ឌមិនហេតុនៃកាន់ថងកលែងភ្លើងអីខ្ញុំឆ្លើយចុចយ៉ាងខ្លីទៅលោកពូបំបីគិតយ៉ាងណាអីយេអេខុកឬត្រូវពីខ្ញុំដោះសាហើយខុសកំបានដែរក៏ប៉ុន្តែត្រូវកែបន្តិចមកទៀតព្រោះភ្លើងនៅអ្វីបៀតបៀតភ្លើងឆេះនៅក្បែរក្បែរនឹងផ្លូវលោកទេក្តៅពិតប្រកាសជាភ្លើងខ្ញុំក៏ជឿដែរប៉ុន្តែភ្លើងហើយនៅក្បែរកែឲ្យតិចវិញបានខ្ញុំមិនតន់យកមិនតន់សុកចិត្តតែត្បិតភ្លើងនៅគេហ៊ានកាន់ណែរអដឹងក្តៅសំខាន់នឹងពាក្យខ្ញុំសង្ស័យថាលោភ្លើងងាយក្នុងលោកបោកទាំងនឹងមិនតន់ត្រូវអីត្រូវឈួនចាប់ជាបីកំយោភ្លើងបារីមកថាអេអើយអេងកំយោភ្លើងបារីមកថាអូខ្ញុំដឹងហើយសុំឆ្លើយតើនេះត្រូវពិតដៅព្រះអាទិត្យក្តៅជាងគេលើលោកាតរះ4-5យ៉ាងចណាប់ភ្លើងឆេះកាប់ឆេះសើមាក្តៅឲ្យផុតក្នុងលោកាគឺថាគ្មានអីដល់ព្រះអាទិត្យទេអីឯងនេះជំរាបលោកពូជាការពិតទៅហើយតែឆ្ងាយណាស់ដល់ឈួតណែអត់តន់នេះរួចខ្លួនតំណឹងខ្ញុំបាទក៏ស្ដាប់ព្រឹតទេអ្នកថារិទ្ធតខុសប្រុសកាយកំយោព្រះអាទិត្យទេបើថាភ្លើងនៅវាយចិត្តចិត្តលោកពូមិនយកគំនិតជឿអ្វីនេះពិតហើយអស់លោកអ្នកទោះគ្រុតទោះយ៉ាងទៅមិនបានក៏ប៉ាល់ស៊ីក្លូឬម៉ូតូឡាន
มันអាចទៅចិត្តក្នុងកម្ដៅថ្ងៃយើងនៅឲ្យក្រៅមិនេះគេទេក្ដៅឲ្យធ្វើអត់សង្ស័យតម្រំនឹងដល់ហើយទៀតថ្ងៃហាក់នំបានពូកុំសង្ស័យគ្រាន់តែចិត្តថ្ងៃក៏លេចឆេះអាយេយអេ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 យ៉ាអេក្រំតែឆេះមិនទាន់តម្រេះតម្រូវប៉ុណ្ណាអត់ទាន់ត្រូវការទទួលទេមានក្តៅរបស់ប៉ុនគេព្រះអាទិត្យមានក្តៅមានប្រមាណប្រាណមានយប់មានថ្ងៃមានតិចកាយមានក្តៅនេះខ្ញុំឥតបើសង្ស័យរាល់តាដេញក្តៅហើយរាល់ថ្ងៃមើលក្តៅអីណាប្រាជូតណែឡើយចាំបានខ្ញុំយកត្រូវណារកឲ្យតាមល្អយកផ្លូវធរខ្លះមកប្រឡំកំលែងនឹងដាក់មកចឹងឲ្យខ្ញុំថាមិនចំខ្ញុំថានឹងកមិនក៏បីខ្លួនឯងឆ្លើយឲ្យចឹងដាក់ឲ្យខុសហើយណាវៃមើលអ្នកដេញជាបីអត់ទៅអីទេណាប្រាឈួតណាអេយអើយអត់ទៅអីទេប្រាឈួតណាអ្នកមិនមងសៅក្តៅជាងគេផុតភ្លើងតំណាគឺភ្លើងសេចក្តីប្រាថ្នាអ្នកដែលចំណងហួសចំនួនបបប្រាថ្នាល្មមល្មមមិនអីទេនៅទំនេរឈ្មោះប្រាយឈួតមិនទាន់ក្តៅមកដល់ខ្លួនតើប្រាថ្នាហួសវិស័យចំណងនឹងក៏ហួសវិស័យដែរស្ដាប់ខ្ញុំកែលពូចង្កោមថានឹងយកពិតមិនមែនល្មមពូសួរមកឲ្យដូចក្តីសង្ស័យសេចក្តីប្រាថ្នានាំឲ្យផ្សាខ្លោចនំអីហັນហោចហួសវិស័យលឹងនោះក្តៅជាងកម្ដៅថ្ងៃទោះបីយ៉ាងណានៅតែក្តៅដែរគឺភ្លើងប៉ុណ្ណាការប្រាថ្នានឹងលោបលន់សពយ៉ាងខ្ញុំគិតកន់យោបល់ខ្ញុំឃើញយ៉ាងថ្មីថ្មីសេចក្តីចំណងហើយប្រមាទនាំឲ្យធ្លាក់ដល់អវិជ័យភ្លើងនរកកាយភ្លើងអីដែលឆេះសពសัตว์ក្នុងលោកីមកតាំងពីសេចក្តីប្រាថ្នាប្រាថ្នាខុសធោខុសបែបបត់នេះឆ្លៃកំណត់យ៉ាងអីចឹងភ្លើកនឹងធ្វើឲ្យមនុស្សក្តៅខ្លោចផ្សាខ្ញុំទាញឧទាហរណ៍យកមកបញ្ជាក់ជម្រាបទៅអ្នកមីឲ្យដឹងការដូចជាយើងចង់បានមាសចង់បានប្រាក់ដោយសេចក្តីអើប្រាថ្នាចង់បានប្រពន្ធក្រុមគ្រួសារ
ហើយមិនបាច់រៀបចំការក្បត់មេត្តាបីតាប្រពៃនេះសាច់គប់បាយនឹងគ្នាខុសឲ្យលិចនឹងលងចុកនឹងក្តីចំណងវណ្ណំឲ្យបាត់នំឲ្យបងជាប់គុកជាវាក់លពូ8រករឿងរកហេតុតែមិនចេះជាប់ថាមកតែពីការប្រាថ្នានឹងគ្មានតម្លៃតែជំរាបប៉ុណ្ណឹងពូអស់សង្ស័យឬមៀតថ្ងៃដោះសាទៀតអាយអើយអើខុកឬត្រូវពាក្យដែលខ្ញុំជ្រាបណាសាទរហើយណ៎ណ៎អើយអ្នករនងចំជាបានពេញថ្នាក់នេះអ្នកបកែខាងជ្រៃជ្រៀតត្រូវហើយប្រជាជនមិនបាច់ទទួលខ្លួនរទីតើអស់លោកកាយអស់ញាតស្ដាប់ប្រងព្រាតដោយសំដីតែក្តីប្រាថ្នាគឺតណ្ហាមិនចេះចប់បានតែប្រាច់ឈួនគេស្អប់បានប្រាប់ខ្ញុំជាកូន8ត្រូវហើយឈួនហើយនឹងចំអត់មកខុសអីឥឡូវខ្ញុំនៅហើយសង្ស័យចង់កែសម្ដីពីរឿងត្រជាអើយអ្វីដែលចង់នៅក្នុងលោកអើយអត់មានរោគអត់មានភ័យកុំយកទឹកកកទឹកសមុទ្រនឹងក៏មកស្ដីមើលអ្នកត្រូវលៃនៅបោះបោកត្រជាកាយអស់ចាណមានបញ្ញានៅក្នុងលោកចម្រះអស់កាយមេរោគត្រជាក្នុងលោកត្រជាអ្វីអើងាយមើលប្រុសកាយត្រជាអ្វីដៅឲ្យលោមួម៉ៅសួរពីតិចសួរចឹងដូចជាភ្ញាក់មិនដឹងឲ្យឆ្លើយទៅលើស្អីតិចកាយក្នុងលោកជឿពូដាសួរជន់នឹងប្រុសស្រីតិចបំផុតក្នុងលោកកៃជំរាបលោកពូចង្គម8គ្មានអីដោម៉ាស៊ីនតិចអានឹងយោបល់ផ្ទាល់ខ្លួនឈួនសុំឆ្លើយអញ្ចឹងហើយវូកំពុងកយុទ្ធដូចធុងកៅស៊ូគួរចូលមកជ្រៀងប្រកាសតាមថាសទាំងពីរនេះខ្ញុំឆ្លើយនឹងទុកជាខ្ញុំប៉ិនគ្មានអីលើម៉ាស៊ីនតិចគេពូដាទៅចិត្តប្រយ័ត្នញាក់កាយពូអយ៉ាកកក៏បានដែរអាយេយអាយេអើអើជាក់នឹងមកវាក្តៅកំឆ្លៃមូមៅខ្ញុំមិនយកសោះឈួនឯងនំទៅទោះអាងតែមនុស្សក្នុងខ្លួនបកាម៉ាស៊ីនតិចកាយមកពីម៉ាស៊ីនក្តៅប
បានជាដើរចឹងដែរឥឡូវត្រូវអ្នកកែក្បែរនឹងមកពីមានកដៅកំយោមកសិនមកថាកំយោអវ័យមកថាទាំងអស់ថានោះនំទៅទោះនៅមិនសុខចិត្តជាកូនប្របីយើងត្រជាក់កាយត្រជាក់កំយោមកសិនមកនេះទៀតស្ដីមកឆ្លើយឲ្យទៅមកព្រោះនៅពេលដេញជាវៃអាឡុងបងអង្គទៅអីអវ័យត្រជាក់នៅក្នុងលោកឯងអើយត្រជាក់នៅក្នុងលោកឯងកាត់សួរពីផ្លូវចិត្តឲ្យខ្ញុំឆ្លើយបាញ់ញីមិញខ្ញុំប្រាប់ទៅហើយអស់លោកនៅស្ដាប់នៅកកុកណានេះជាក្រិតក្រមប្រាប់ឲ្យត្រូវជំរាបទៅឲ្យអស់លោកបាយចឹងខ្ញុំទៀតយកអីមកមិនអោយសោយសោកក្នុងលោកីតិចកាយជាងគេគ្មានអ្វីទេគឺធម៌មេត្តាយេយេអើយរូបណាដូចជារូបណាទាញទាហោមកយ៉ាងខ្លីអ្នកខ្លាំងបកែយ៉ាកណៃចុងបាល់ដូចតួអង្គប្រជិនស្រីតើបអង្គប្រចាញ់ដំរីមិនយកធေါ်អីគឺធေါ်មេតាសំបីតែយើងបច្ចុប្បន្នមិនទាន់បានជួបនឹងព្រះមុនីដូចបអង្គប្រចាញ់មាឡាគិរីកំឡាំងសម្បំណាស់ដំរីសាព្រះអង្គមានទឹកប្រតិស្រោចស្រពផ្សាយទឹកអប់គឺធម៌មេត្តាតិចកាយអស់ចាដោយក្រុមគ្រួសារយើងក្នុងលោកីអណិតស្រឡាញ់រាប់បីអានណាញាតិសន្តានទាំងតូចទាំងធំនៅក្នុងអាយសង្គមមិនចង់គំនុំមនុស្សទាំងប្រុសស្រីធម៌មេត្តានាបច្ចុប្បន្នទោះមានកូនប្រពន្ធប្តីទោះខ្ញុំនឹងលោកពូចង្គមបំបីឲ្យតែមានធម៌មេត្តាអណិតណាសោមិត្តមេត្រីទោះប្រុសកាយទោះស្រីគ្មានអ្វីមកបំបាក់បាបអាយយេយអើគ្មានអ្នកណាមកធ្វើបាបបាបណាបងនេះបានចំផ្លង់ទាញធေါ်ប្រងមកតាដាងខ្លះពួកខ្ញុំកាន់តែចាស់ខ្ញុំយកពាក្យស្មានមកថាបលេងចំផ្លង់អាចយកទូអង្គប្រពុតដែរកាអ្នកកំចង់ដេញដល់ហើយបញ្ញាដល់ដាក់ធေါ်មេត្តាលោកណាក៏លោកស្រឡាញ់ធေါ်ហើយឥឡូវមើលច
ឈួនណៃនៅសង្ស័យមកផ្នែកទៀតដែរត្រូវអ្នកកែឲ្យយ៉ាងល្អគេពីព្រោះអលូវលមុំពេលឡាយយើងផ្លាស់កាត្រូវលាណែអ្នកដេញចៃយើងឈួនណៃជាឡៃត្រូវអោឲ្យស្រុកឲ្យសួស្ដីអើយបានអ្នកហើយជាតិណាណាឲ្យបានស្រុកបានសួស្ដីកុំអោយមានជាងៃរកគីអ្វីបៀតបៀនអ្នកអើយអេងអើយអេងកុំអោយមានរោគបៀតបៀនអ្នកកើសង្ស័យមិនចេះកុយចប់ប្រពន្ធរួតដល់នីតិអេងជំរាបលោកពូកាយជ្រៀងទាំងពីរកាដែលពូសູ້បញ្ជាក់គឺយ៉ាឥឡូវឲ្យអុកនីតិទាំងពីរសុំលីអុកលោកអ្នកបើសិនជាមានពាក្យណាអន់អាក់សុំលោកអ្នកមេត្តាប្រណីអាយេអើសុំលោកដីអ្នកមានអសោប្រណីអើលោកផកអ្នកស្ដាប់នៅតាន់តាប់ឬសំឡេងចង់ចាប់អញណត់ទាំងក្មេងសូមមេត្តាត្រាប្រណីសូមលោកអើយអំណត់អត់ពាក្យក្នុងខន្តីកុំប្រកាន់តោងធ្វើអីអ្នកដេញជាបីទាំងពីរអ្នកកើយអីអើយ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 